ស្លាប់និងរស់ស្អុយទាំងស្រោះបាទនៃពាក្យថាធម្មបទក្នុងអបមន្តវៈព្រះមានប្រភេទទ្រង់ត្រាថាយេចបមត្តាយថាមេត្តាដោយសេចក្តីថាពួកសត្វណាដែលប្រមាថហើយពួកសត្វនោះរមែងដូចជាបុគ្គលដែលស្លាប់ព្រោះដាច់នៅជីវិតិន្ទ្រីមានវិញ្ញាណប្រះទៅហើយដូចជាអង្កត់អស់ដូច្នោះឯងឥតណាស់សំបីចិត្តមួយដួងដែលគិតថាយើងនឹងថ្វាយទានយើងនឹងរក្សាសិលយើងនឹងធ្វើអបសុតកម្មដូច្នោះរមែងមិនកើតមានឡើយនេះចំពោះគ្រហស្ថបើជាបព្វជិតវិញសំបីតែចិត្តមួយដួងដែលគិតថាយើងនឹងបំពេញវត្តទាំងឡាយមានអរិយវត្តនិងអបជ័យវត្តជាដើមឬយើងនឹងមានសទ្ធានៅទូដងយើងនឹងចម្រើនភវនាដូច្នេះរមែងមិនកើតមានដល់បព្វជិតនោះឡើយគឺដោយចិត្តមួយដួងក៏មិនកើតមានដល់សត្វស្លាប់ហើយដូច្នោះឯងបុគ្គលដែលប្រមាថនោះតើមានអ្វីធ្វើឲ្យផ្សេងគ្នាខុសអំពីបុគ្គលដែលស្លាប់បាត់បង់ជីវិតតនោះព្រោះដូច្នោះបុគ្គលប្រមាថរមែងមិនខុសអំពីអ្នកស្លាប់ទៅហើយនោះទេគំនិតគួរយល់ដឹងស្លាប់ទាំងរស់ព្រោះមិនធ្វើកិច្ចដែលត្រូវធ្វើស្អុយទាំងស្រោះពុកធ្វើកិច្ចដែលមិនត្រូវធ្វើមនុស្សស្លាប់ដាច់ជីវិតឥន្ទ្រីវិញ្ញាណទាំងអស់ត្រូវរលត់ប៉ុន្តែមនុស្សស្លាប់សតិជាបុគ្គលប្រមាថហើយគឺស្លាប់តែកុសលចិត្តរលត់តែវិញ្ញាណល្អល្អតែប៉ុណ្ណោះឯងចំណែកវិញ្ញាណអាក្រក់ទាំងឡាយនៅរស់ទើបឈ្មោះថាមនុស្សខ្មោចគួរឲ្យខ្លាច